សម្តេចតេជោហ៊ុនសែនអញ្ជើញអុជធូបនៅរវងមូលលោកតាក្រហមកនៅផ្លូវបំបែកខេត្តកំពង់ធំមុនពេលបន្តដំណើរទៅកាន់ខេត្តសៀមរាបនៅព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2022នេះក្នុងឱកាសនៃការធ្វើដំណើរតាមរថយន្តពីក្រុងតាខ្មៅខេត្តកណ្ដាលឆ្ពោះទៅកាន់ខេត្តសៀមរាបសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញទស្សនានិងបូជាទៀនធូបនៅរវងមូលលោកតាក្រហមកស្ថិតនៅផ្លូវបំបែកចូលទៅកាន់ទីរួមខេត្តកំពង់ធំក្នុងវត្តមានដ៏កម្រនោះសម្តេចតេជោនាយករដ្ឋមន្ត្រីដែលទទួលបាននៃការធ្វើគៀវកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរាក់ទាក់ពីឯកឧត្តមងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំបានសម្ដែងនៅការវិដំឡៃនិងកោតសរសើរចំពោះឋានៈដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាប្រដ្ឋក្នុងខេត្តកំពង់ធំទាំងអស់រួមសាមគ្គីគ្នាជាធ្លុងមួយក្នុងការអនុវត្តនៅកម្មវិធីនិងគោលនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាពិសេសការអភិវឌ្ឍសមត្ថភាពសង្គមគ្រប់ច្រកល្ហកទាំងអស់ក្នុងខេត្តកំពង់ធំមានការរីកចម្រើនគួរឲ្យកត់សម្គាល់ពីមួយឆ្នាំទៅមួយឆ្នាំពិសេសការកសាងឡើងនៅមហាសមត្ថភាពជាប្រវត្តិសាស្ត្រនានាដែលតាក់ទិនទៅនឹងសាវតានៃទឹកដីខេត្តកំពង់ធំសូមបញ្ជាក់ផងដែរថាពីមួយអាណត្តិទៅមួយអាណត្តិខេត្តកំពង់ធំបានខិតខំកសាងនៅមហាសមត្ថភាពជាប្រវត្តិសាស្ត្រដែលតាក់ទិនទៅនឹងអត្តសញ្ញាណជាតិនិងសាវតានានារបស់ខេត្តកំពង់ធំដូចជាការកសាងឡើងនៅរូបសំណាក់ដាក់តាំងបង្ហាញនៅតាមរវងមូច្រកចេញចូលខេត្តកំពង់ធំដូចជារូបសំណាកព្រះខណ្ឌកំពង់ស្វាយនិងរូបសំណាកប្រវត្តិសាស្ត្រមួយចំនួនទៀតដើម្បីដាក់តាំងបង្ហាញឲ្យកូនខ្មែរចំនួនក្រោយក៏ដូចជាភ្ញៀវទេសចរអន្តរជាតិដែលមកកំសាន្តនៅព្រះរាជាណាចក្រកម្ពុជាបានស្គាល់ពីប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាពិសេសប្រវត្តិសាស្ត្រនៃទឹកដីខេត្តកំពង់ធំបន្ទាប់ពីបានចំណាយពេលទស្សនាសំណង់សមតិផលរូបសំណាក់លោកតាក្រហមកនិងបូជាទៀនធូបសុំសេចក្តីសុខដល់ការធ្វើដំណើរនិងសេចក្តីសុខសន្តិភាពសម្រាប់ព្រះរាជាណាចក្រកម្ពុជារួចមកសម្តេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញបន្តដំណើរឆ្ពោះទៅកាន់ខេត្តសៀមរាបទីដែលសម្តេចនឹងអញ្ជើញចូលរួមក្នុងពិធីត្រួតពិនិត្យដំណើរការសាងសង់ប្រលានយន្តហោះថ្មីសៀមរាបអង្គរក្នុងស្រុកជីក្រែកនិងស្រុកសូនិគមថ្ងៃទី3ខែមេសានឹងអញ្ជើញចូលរួមពិធីសម្ពោធហេដ្ឋារចនាសម្ព័ន្ធផ្លូវ38ខ្សែក្នុងខេត្តសៀមរាបនាថ្ងៃទី4ខែមេសាឆ្នាំ2022នេះ